Cả thì rất nhiều ngày thì đặc biệt khai với chỉ cả năm thì còn là bảy anh nu cái kamatika thì đại nâng sắp phía bên chỉ cam Thái rồi tiếng áp ba khai sra kai lấyประเทศไทยនិងមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធក្នុងខេត្តស្រះកែវបានពិភាក្សាគ្នានៅក្នុងស្រុកអរញ្ញប្រទេសនៃប្រទេសថៃយកត្រួតពិនិត្យសិក្សាស្រាវជ្រាវពាក់ព័ន្ធបើកច្រក3កន្លែងតាមប្រព័ន្ធព្រំដែនកម្ពុជាថៃនិងនៅក្នុងទឹកដីស្រះកែវខេត្តប្រទេសថៃក៏ដែលត្រូវគម្រោងបើកឆាប់ខាងមុខនេះទី1នៅក្នុងទឹកដីថៃក្នុងឃុំពកឈូងស្រុកអរញ្ញប្រទេសខេត្តស្រះកែវឈើនឹងឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យទី2នៅក្នុងភូមិនងអៀងស្រុកអរញ្ញប្រទេសខេត្តស្រះកែវឈើនឹងឃុំសឹងបត់ក្រុងប៉ោយប៉ែតទី3ឃុំតារៃស្រុកអរញ្ញប្រទេសឈើនឹងច្រកតំបន់ឧស្សាហកម្មពិសេសអូនៀងក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យក្នុងកិច្ចប្រជុំពិភាក្សាស្រាវជ្រាវប្រធានបទបើកច្រកនៅតាមប្រព័ន្ធព្រំដែនរវាងខេត្តស្រះកែវប្រទេសថៃនិងខេត្តបន្ទាយមានជ័យប្រទេសកម្ពុជានោះសិក្សាចំនួន2ថ្ងៃចាប់ពីថ្ងៃទី11និងថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2013ក្នុងកិច្ចប្រជុំនេះមានការចូលរួមយកព័ត៌មានពីអ្នកយកព័ត៌មានកម្ពុជាចំនួន10រូបពាក់ព័ន្ធការបើកច្រកខាងលើនោះអ្នកសារព័ត៌មានកម្ពុជាបានចោទសួរថាការបើកច្រកនេះវាមានផលប្រយោជន៍អ្វីខ្លះចំពោះប្រជាជនកម្ពុជានិងប្រជាជនថៃគណៈកម្មការសុខាថៃលោកគិតទីវត្តបានប្រាប់អ្នកសារព័ត៌មានកម្ពុជាថាព្រោះពីដែលត្រូវបើកឆាប់ខាងមុខនេះក្រោយពីសិក្សារួចរាល់រដ្ឋាភិបាលថៃនឹងចុះស្ថាបនាហើយការបើកនៅតាមប្រភពដែនរវាងកម្ពុជានិងថៃមានសារៈសំខាន់ខ្លាំងណាស់ទី1ការបញ្ជាស្ទះរថយន្តដឹកទំនិញធំតាមច្រកទ្វារអន្តរជាតិខ្លងលិតនិងកម្ពុជាច្រកទ្វារអន្តរជាតិប៉ោយប៉ែតសម្រួលការដឹកជញ្ជូនទំនិញមកតាមច្រកដែលបើកថ្មីនេះវិញនឹងមានផលប្រយោជន៍ដឹកទំនិញកសិផលរបស់កម្ពុជាទៅលក់នៅប្រទេសថៃការបើកច្រកខាងលើនេះដែលមានសហការសម្របសម្រួលពីរដ្ឋាភិបាលកម្ពុជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ2015ខាងមុខនេះប្រទេសភូមិផងរបងជាប់គ្នានឹងផ្លាស់ប្ដូរទំនិញទៅវិញទៅមកដើម្បីផលប្រយោជន៍ប្រជាជនទាំងពីរប្រទេសខ្ញុំឈិនថារាយការណ៍ពីក្រុងប៉ោយប៉ែតអប្សរាណែត